ជំរាបសួរមិញ ចាជំរាប អឺមិញជួយណែនាំឈ្មោះហើយនឹងអឺភូមិឃុំផនមិញទៀតមកមិញ ឈ្មោះឆានឡូត នៅភូមិនេះគេដែរមិញ នៅភូមិតវ៉ៃ បាទនៅស្រុក នៅស្រុកជើងអាស្រុកពធាយ ខេត្តកំពង់អឺកំពង់ចាមមិញមិញហ៎ ចា មិញមិនដែរមិញអឺស្រូវមិញបន្ទាប់ពីបាញ់ NCPO បាញ់ទៅវាល្អលឹកវាឡើងឈរល្អ បាទដូចតកៅអីមិនដែរមិញ ទៅវាបាត់ បាទអឺពេលមុនអឺមិញប្រើផលិតផលគេមិនដែរមិញ លទ្ធផលគេវារៀងដូចថាបាញ់ដែរប៉ុន្តែវាអត់បាត់ល្អអញ្ចឹងណា បាទអឺមិញបាញ់ NCPO បានមួយថ្ងៃមិញ បានប្រហែលជា10ថ្ងៃ បាទមិនដែរមិញអឺ ទៅវាល្អ បាទអត់មានសត្វអត់មានតកៅអីណាមិញ អត់មានទេ បាទបាទនេះជាក់ស្ដែងមិញណា ចាចា បាទបាទចាស់ដេប៉ូលោកគ្រូធឿន CPO ស្លឹកអត់មានមូល